បាទស្វាគមន៍បងប្អូនចឹងឲ្យចំពោះបងប្អូនប្រុសប្រុសដែលគាត់ចេះផ្សារដែកបាទថាជាងដែកណារោងចក្រត្រូវការជ្រើសរើសកូនជាងផ្សារដែកចំនួន5នាក់បន្ទាន់បញ្ជាក់រោងចក្រនៅម្ដុំចមោះជ្រូកស្ទឹងមន្ជ័យបាទចឹងបងប្អូនដែលគាត់ចេះផ្សារដែកណាចេះផ្សារដែកអាចមានចំណាប់អារម្មណ៍ចំពោះការងារផ្សារដែកនេះផ្សារដែកក្នុងរោងចក្របងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទនៅខាងក្រោមហ្នឹងបញ្ជាក់តិចយើងថាគាត់អត់មានបច្ចៈរឿងប្រាក់ខែឬមួយក៏យើងធ្វើការក្នុងរោងចក្រតោះឬមួយក៏ដំឡើងរោងចក្រអីទេត្រូវអត់តាន់បច្ចៈអីទេជួយបងប្អូនឲ្យមានចំណាប់អារម្មណ៍ឆាតសួរខលសួរគាត់សិនណាប្រាក់ខែឲ្យម៉េចឬមួយក៏ធ្វើម៉ៅរោងចក្រឲ្យម៉េចមិនអញ្ចឹងណានឹងបងប្អូនតាក់ទងសួរគាត់តាមលេខទូរស័ព្ទ070 442214ហើយ0979318876បាទគឺមានពីរខ្សែហ្នឹងគាត់អត់មានបច្ចៈអីច្រើនអញ្ចឹងគឺខ្ញុំអត់ហ៊ានថាអីលើសនឹងទេតែគាត់រើសបែបណាគឺយើងដាក់បែបហ្នឹងហើយបងប្អូនមានចង្អល់ចាំឆាតសួរគាត់បន្ថែមទៀតទៅបងប្អូនមានចំណាប់អារម្មណ៍ចំពោះការងារនេះបាទអញ្ចឹងជូនពរបងប្អូនទទួលបានឱកាសការងារល្អៗប្រាក់ខែច្រើនច្រើនណាជួបគ្នានៅវីដេអូក្រោយទៀត